กรรมวิธีโกดามินได้ปุ้นสุพรในน้องปีรัฐสภาเลือกล้างท่าสมาชิกสภาหนึ่งโกจบอทำไมหนึ่งเตยประกาศสปุลพิบในดามแขกรอยลูกคนสั้นอมปีวันเดียวเอาสมาชิกบังการประสัตพิบกังยึดฝีดองกรอยสังกุชิตรบาลรุมลีองค์การสังคมสิบเลือกล้างท่ากับใส่ปอดอมีนคละอาจบังกอหังซาพลายจัดดาวชนรองกรุชีสตรายปีการในกัมพูชีอันยาโทปปูอาซีบังใบจุมรุมชนเพียขลุนกรอมกระสายพเนกมันอาเปอร์บะโอซาลีจากกรอมบารังจอดประกันสมาชิกสภาซีนักนองบัดบันลำเกิดปนภูมีนองบังคลาเดสจกเกิดปรอมเปรียงนำใบเฟอร์มิตภูมิวัดระบัดชุนจิตโรฮิงญาเอริซีลูกเล่นเป็นลงแนวนอมปีรัสพีขมายบานบองฮาปราวิชุบารังอันตรายในประมันธาสมาชิกสภาทำไมได้การเจงปีกาใบใจอันสนาอัตยตาปะสังกุจิตหนึ่งสมาชิกก็จะบอกทำไมจำนวนใบรูปติดหนึ่งเตอร์รัสพีประกาศสปอลเพียบเอาโจลทเวกังยินดามคายกรณีการบัญชีนี้คือบรรทออปีก็จะบอกบานบัญชับกับใบใจอันสนาอัตยตาปะสังกุจิตหนึ่งบานบรรจุเพลียมเตกันรัสพีในประทัยประหานี้ยังสำหรับวันสกุลทีคณะกรรมาธิการจิตเรียบจำกับบัญชาโกจบอบาเป็นจบกับไม่ใช่อาสนะระบาดในตะขณะปะสังกุจิตได้ตรึรวมเลียเตอเอาขณะปะเหมือนจบชนะเตียงปรำมุ้ยขณะปะรุ่ยหายโดยขณะปะฟุ้งซึนไปตัวบานสายสมุ้ยอาสนะขณะปะสังจิตกรรมจิตตัวบานปีอาสนะขณะปะขมายอภิวัตเสด็จมุ้ยอาสนะขณะปะขมายจบกรอปรำอาสนะนึกขณะปะสมป้อนอเมริกาทับไตบานปรำมุ้ยอาสนะจมในขณะปะสาธิรณารอบประเทศทับไตวิ่งเมื่อตัวบานอาสนะเตี้ยสาธิตัวบานสมเด็จกอมโตรติปิกาปีบอชนอชนำปีป้อนต่อไปบางต่อปีใบใจอาสนะเตียงในรวยคณะกรรมการจิตรีบจ้องกับบอชโกจบบอกับบัญชูบัญชีอาสนะทำไมนี้ด้วยการอรสเพียบเพลียมเพลียมแต่มาดองดังใบไออนวัตบางต่อเติมตามนิติวิธีปอนแต่สำหรับบัญชีทำไมนี้คือมันตอนกรุบจำนวนเตียงหาสปรัมกับไอในลอยเตะโดยสาแตกหน้าปะสมป้อนดังใบประเทศทับไตได้ตัวบางปรำมวยอาสนะเนื้อกระปะขมายฉุบกรอได้ตัวบางปรำอาสนะปะเดสเซตเหมือนตัวจงโดยในหายคือในสอลกับไอตุ่มนี้จำนวนดอกมวยเทียดได้ตรึกโกจบทเฟกาใบใจเจียเลือกตีปีตัวใบเจียมันต้อนเรียบร้อยมวยเรียบพิเรย์ก็ได้ก็ปัตย์คณะกรรมการจิตเรียบจำกับบอชนอตเตอร์แต่บัญชูบัญชีทำไมนี่เตะกันอรสเพียดับใบอัศรบตามไปกับน็อตในการใบใจอาสนะได้กับรัฐโดยบับทำไมสเดปิกาจิรตังดำนางเรียนี่ประตามกับบัญชีระบอบลูกซ้อมสุริดาลูกซ้อมสุริดาได้เจียแก้ลิขิติการร้องโกจบบอบัตอังเตียธาในจุ่มเฮียบันตบโกจบบอหนึ่งทั่วกับใบใจอาสนะได้เนซอลจำนวนดอกมวยเก๋เอาเตะขณะปะได้พร้อมตัวจงบรรทุกใบจีบันจีชมุสมาจึกสับเพียประทับนิบานเป็นจุนตลอดอรสเพียเตยหายก่อนหน่อยก่อนปัตย์ลูกเล่นเป็นล้งได้เจนนอมพี่อรสเพียบางกุมิจัตธาสับเพียกับปุ้งแต่บิจารณาขนมการตัวตัวยกบันจีชมุสปัตทับนิโมปินนหรือก็รองจำบันจีจงคร้อยแดมินกรุบเกอร์ไอแต่มรองนี่เดือดซาแต่ลูกอังทาเกิดจบบอหนึ่งบันจุนบันจีชมุสมาจึกสับเพียต่างอ๋อมกันอรสเพียมันอ้อยพัดไงตีมวยธนูคายคร้อยนี่เลยบาตามลูกเล่นเป็นล้งบรรทุกปีนุอรสเพียหนึ่งรีบจำตัวตัวประกาศสปอลเพียบสมาชิกสภาทำไมหากขนมปีจมมวยเขียนุรสภีก่อนต้องสมรจเรื่องสมาชิกโกจบทำไมจมนวลใบรุกดามใบจมนวลสมาชิกโกตาปะประชังแดบบ้านเลียนเล้งปีดำในลูกเลยเป็นล้องบ้านบางแห่งดังทาสมาชิกโกจบทำไมเนื่องจากเรื่องใจพี่ขนาปะแดบเม็ดอัสนะขนมรสภีแต่เหมือนแม่ขนาปะขนมราทภิบาลุตีจนากระดอยลุนิจุอรมตรีหุ่นสายการปิดหายปุ๊บบางเป็นเจนจบบอจีซาธิรณะจุมวิ้งสมาสเพียทำไมรบกโกจบบอด้อยเป็นจัตธาดำในจีอนุบัติเทียนในสถาบันนี้กู้แต่เอาเตยขณะปะฟุ่นเสียงไปหายดำในจีสมาชิกกู้แต่เอาเตยขณะปะสัญชิตกัมพูชีจำในไอสมาชิกมวยรูเตียนลุนิจุอรมตรีจองจกเจนปีองกาไกรรัฐภิบาลในที่นี้ได้คณะกรรมการจิตเรียบจำกับบัชนาทโกจบอกบันบังหันปีบัญชีชมุกคณะปะได้เตรียมตัวยกอาสนะระบาดติดตะคณะปะสังกุจิตได้เตรียมบันรุมเลยจิกาการสมกอลนักนงเสกได้สมราชระบาดล้วนโกจบอบันประกาศตัวสกอลชีพเลกาไปกับจนจบคณะปะฟุ้นซิมไปตามเหมือนดอลลาร์ที่นี่ขาดนักนงในตะการติปรามในรัฐสภาได้นักนงลูกเมียนจำนวนสายสมุยรูปนักนงจำนวนมันตรีฟุ้นซิมไปจังสายสมุยรูปนู้แปลอังมาจารันรัตตุลบัญชีไปกับจนจบชนาทในเหมือนดอลกำปงแจมจำนวนลูกกำสขาประเทศคณะปะประช่างดาวกำปงแต่จบคมกลายปีนี้เกณฑ์จำบ้านมันตรีสำคัญระบักคณะปะริจินิยมุยนี้ก็ตระบันตะตุสควอปิโกจะบอกได้ในตามเหมือนดอลโดยเชียร์ลูกยุหกฤษอัตยตะดำนางเรียน
งสหรัฐมนตรีกระทรวงมหาดไทยลูกนุชสุขมอติตารัฐมนตรีกระทรวงสุขภาพบาลลูกจับเนลีวุฒิลูกเฮงจันท้าลูกสายฮะอติตาอภิบาลคาดอมลงเปิลกระนาปะฟุ้นซิมไปในขนมรัฐบาลนงมนตรีจิจารันเตี้ยได้เจอติตาสมาชิกสภีนงมนตรีรัฐบาลได้สนับนงกระนาปะฟุ้นซิมไปดลัยลุนยุรัฐมนตรีฮุนเซนบานพญาสาตกันสมาชิกสมาชิกาคณะปะประชาชนกัมพูชีในตู้เตียงประเทศเอาบังการสกามาพิบเจ้าตกันมูลฐานทเวดองดำใบแต่ติงกาความตรอปีประชีพปรวัตขณะได้อวตมีนคณะปะประชังปีประเทศกัมพูชีตามเรียประสาระบอกประมุกปะกันอำนาจดาวเกออังทาจิกาไมทลีสในปียุตสาระบอกคณะปะกันอำนาจกระไรปีการมลีคณะปะสังครุชินุลุนยุรัฐมนตรีจัดตกทับปัญหาระบอกกัมพูชีในเป็นนิมนเมนบรรจับตรมการมลีคณะปะสังครุชินุตีสมสับวาสำนับซาใบเทรดระบบลุนยุรัฐมนตรีฮุนเซนบานอัมพิวเนียวเอาสมาชิกสมาชิกคณะปะโปรเจกต์จงการปุจิระบบลูกบังการสกามาเพียบจอดแต่การมูลฐานมวยทเวจีปีได้เหมือนเติมเมียนการทเวประหารหนุ่มลอยเอาไว้ได้สำคัญตัดเตียนนุซาจีสมเลยระบบลุนยุรัฐมนตรีฮุนเซนดาเกออังทาบานใบเทรดนิโกบานอัมพิวเนียวเอาเมียนการบังการตบสกัดการโปรโมทดมกำลังหลังวิ่งในเนี่ยคอนโทรลคณะปะสังครูจีได้จีกรุธนาระบบคณะปะกันอำนาจเนี่ยเป็นอนาคตกูจึงเรียกจุนท้านี่คือเจียสาใบเทียจิลุดมบรบอลลูนิยุรับมันเตรหุนแสนในปียุติศาสตร์บอลคณะปะกันอำนาจกล่าวปีการรุ่งเรียกคณะปะสุครุเชียตามระยะสิกในสำหรับบอลตลาก้ากลมปูลการปิดให้ติดดับประมุ่ยพฤศจิกาสารนี้ตรบานกีจ่ายจ่ายโตต่อขณีในเลือบันดาลจำแนกตำแหน่งสังคมเฟซบุ๊กหายตรบานกระแสขนมสกมุ้ยบานจบสายการปิดให้ติดมาเผยปีพฤศจิกาบัดตามสารปีวันนี้ประมาณเจียดับประมุ่ยตีนี้ประมงปะกันอำนาจลูกหุนแสนบานเลือกหลังคาปัญหาสำคัญระบอกกัมพูชีในปีนี้มันแม่นกระตากำนับปีขังกราอุตีแต่เชื่อกันตากำนับเนื้อขนมโปรตีแอนเนตเวนตีมีในทางสมาชิกสมาชิกการคณะปะประชิดชุนกัมพูชีแตงอ้อตระบองการสกามาพิบจอมมูลฐานทวีดองดำใบยกจัดประชิดโปรดได้มันตระทัวอัดประชิดโปรดมันสบายจัดอุตีขนมนุ่งอัญญาโถกรุบลำดับธนะตระบำบัดเจ้าเนื้อจะรักเนื้อเมื่อนิยมปะผู้นิยมบำบัดอำเภอปกรลุยกงโตจูจูหรือปัตตพิบเซ็งๆได้น้อมเอาประชีพปรวัติมันสบายจัดเจียพิเศษอย่างนี้คือการอันตรงจัดเอาอัตยตะสกามจนคณะปะประชังเอาโจโจจมูกคณะปะประชีจนกัมพูชีนั่งเงียบหมอบบำราพ่อประยอดจะบอกคณะปะกันอำนาจเดวินบตามสาดายบานใบสีนี้ลุนยุรัฐมนตรีฮุนเซนกอบานเลือกหลังถาปัญหาประชมระบอบคณะปะกันอำนาจเนื้อปีนี้คือตรากอสร้างตำนกจัดปีประชีพปรวัติหลังวิ่งหอยทาสกามพิบในการจดจูบกรรมกรในตามดาวรุ่งจะนิรยะปีจบไรนี้คือจียุทธศาสตร์มวยระบอบโลกดำใบจะบ้ามโยกาควบโตรปีกรรมกรในกัมพูชีได้ปีมุ่นตรากบานที่จัดตกถาจีกำลังควบโตรด้วยสำคัญระบอบคณะปะประชังเอาเมียนกาปลายป้อหลังวิ่งสมจัตหาบาคเมงกาแปรปรูเตคณะปะประชีจงกัมพูชีนักบากซ่อนในบาทคณะกรรมธิการกันดาบากตุลีมุ้ยนักเปียกกันดาแข่งแบกราชนำปีปอนรับประไม่ขังมุกดำใบวิดำไล่ตะลือสกามาเพียบการเงียบบอกคณะปะประชีจงกัมพูชีนักมุ่งกาบอชนาจีดนักแข่งกราชนำปีปอนรับประไม่นี่บัดตามประสาระบอลลุนยุระมันไต้หุ่นใส่สมชมเรียบชนทานาซาไตมวยทั้งไงเตียดปนอกากำนับตะตูลมันตรายจอนขบวนนั่งใจสังกัดเมคมหนึ่งสมาชิกกรมประชาคมสังกัดสมาชิกบอมรองอัตยแต่คณะปะสังครุชิตในขนุชิบเพียบในยูไบคณะปะประชาชนหนึ่งเตลดาติบัญจับกาปีมัสลิมลงในยูรัฐมันตรายฮุนเซนกับบานปะดาการเลือกตั้งจัดรอฮุดดาสมาชิกบอมรองระบะอัตยแต่คณะปะประชังพองได้ในขนมกาโจร่วมชุมนุมปะกันอำนาจลูกศรไอซานแนะนำเปียคณะปะประชาชนกัมพูชีบานบัญจับปราบิชุบรังอันตรายชิตในทั้งไงประหานิธาสมาชิกอัตยแต่คณะปะประชังได้จูรุมจมวันหนึ่งคณะปะประชิดชนอาจหนึ่งการดอลจิตมวยปอนเนตในทั้งไอ้ได้จิตทั้งไอ้พดกำนัดตัวตัวก้าจะจูลเงียบสภาอริกาประหอบมาดอลงี้มาสร้างมีคมจางสังกัดสมาชิกกรมปรึกษาหนึ่งสมาชิกกรมปรึกษาบอมร้องในอัตยตะคณะปะสงกรุจีดบานจูรุมจีบเพียบนโยบายจมวยคณะปะประชิดชนกัมพูชีมีนประมาณจีงปรามรอยเนี่ยตามระบายการคณะปะประชิดชนกัมพูชีกาปิดง่ายตีมาภายปีบริการมาสร้างจำนวนมันตรีจอนกุ๊บได้บานโจโจคณะปะประชิดชนกลายรุมลีคณะปะประชังมีนแต่ดำนางรีมาเนี่ยปนกคือลบลงบนีกลางปีนู่มีนกรมปรึกษาแคดปรำปีเนี่ยกรมปรึกษาสรกรงสายสบูนเนี่ยกรมปรึกษาคุมสังกัดปรำรอยดอกเนี่ยขนมนุ่มมีนมีคุมใจสังกัดจุ่มตุกตีมวยจุ่มตุกตีปีนึ่งสมาชิกกรมปรึกษาหมอกปีใบรอยหกสับปรำปีคุมสังกัด
ក៏ប៉ុន្តែលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបញ្ជាក់នៅថ្ងៃនេះថាការសុំចូលរួមជីវភាពនយោបាយរបស់អតីតមន្ត្រីគណៈបកប្រឆាំងជាមួយគណៈបកប្រជាជនកម្ពុជាបានកើនឡើងដល់ជាង 600 នាក់ហើយនឹងអាចលោតទៅដល់ 200 ទៅ 800 នាក់នៅថ្ងៃសុកស្អែកដែលជាថ្ងៃកំណត់ចុងក្រោយ នៅមិនទាន់មានប្រតិកម្មណាមួយពីសំណាក់អតីតមន្ត្រីគណៈបកសង្គ្រោះជាតិឬអ្នកខ្លាំមើលស្ថានភាពនយោបាយកម្ពុជាជុំវិញការចោះចោលជាមួយគណៈបកកណ្ដាលអំណាចកាន់តែច្រើនទៅច្រើនទៅនៅពេលនេះពីសំណាក់មន្ត្រីអតីតបកប្រឆាំងក៏ប៉ុន្តែកន្លងមកមន្ត្រីអតីតគណៈបកសង្គ្រោះជាតិបានហៅការចាក់ចេញរបស់សមាជិកទាំងថ្នាក់លើនិងថ្នាក់ក្រោម ថាជាចំនួនតិចតួចធៀបទៅនឹងសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ដែលអតីតគណៈបកប្រឆាំងកាន់កាប់នៅទូទាំងប្រទេសចំនួនជាង5000នាក់សូមរំលឹកថាការចោះចូលរបស់មន្ត្រីមេឃុំចៅសង្កាត់និងសមាជិកក្រុមប្រឹក្សារបស់អតីតគណៈបកសង្គ្រោះជាតិជាបន្តបន្តបែបនេះបានធ្វើឡើងបន្ទាប់ពីមានការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនខណៈដែលគណៈបកប្រឆាំងត្រូវបានរំលាយកាលពីថ្ងៃទី 6 ខែវិច្ឆិកាកន្លងទៅលោកហ៊ុនសែនក្នុងនាមប្រធានគណៈបកប្រជាជនកម្ពុជាបានសន្យាថានឹងផ្តល់ជូនដល់អ្នកចោះចូលឬចូលរួមជីវភាពនយោបាយជាមួយគណៈបកកណ្ដាលអំណាចនៅដំណែងនិងតួនាទីការងារដដែល ចំណែកការផ្សព្វផ្សាយព័ត៌មានបំមិនពិតបំភ្លឺឬព័ត៌មានពិតស៊ីជម្រៅហួសហេតុពេកវាអាចធ្វើឲ្យប៉ះពាល់ផ្លូវចិត្តធ្ងន់ធ្ងរដល់ជនរងគ្រោះជាស្ត្រីជាពិសេសគឺស្ត្រីដែលជាជនពិការនេះបើតាមការលើកឡើងរបស់អង្គការសកម្មភាពលើពិការភាពនិងការអភិវឌ្ឍឬហៅកាត់ថា ADD International នៅក្នុងសិក្ខាសាលាការចូលរួមចំណែករបស់ប្រព័ន្ធផ្សព្វផ្សាយដើម្បីលើកកម្ពស់ភាពថ្លៃថ្នូររបស់ស្ត្រីនិងក្មេងស្រីដែលធ្វើឡើងនៅរាជធានីភ្នំពេញនៅថ្ងៃប្រហស្នេះសូមស្ដាប់សួងសុភារី លោកស្រីវ៉ាន់ធំនាយកប្រចាំប្រទេសនៃអង្គការ ADD International បានលើកឡើងថាប្រព័ន្ធផ្សព្វផ្សាយមានតួនាទីសំខាន់ណាស់ក្នុងការលើកកម្ពស់សិទ្ធិរបស់ស្ត្រីជាជនពិការប៉ុន្តែប្រសិនបើប្រព័ន្ធផ្សព្វផ្សាយដូចជាវិទ្យុទូរទស្សន៍ឬសារព័ត៌មានបានផ្សព្វផ្សាយបំលែងការពិតរបស់ស្ត្រីជនរងគ្រោះឬពេលខ្លះបានផ្សព្វផ្សាយពិតហួសហេតុដោយប្រើពាក្យពេចន៍មិនសមរម្យលើករណីមួយចំនួនដូចជាករណីអំពើហិង្សាឬការរំលោភបំពានផ្លូវភេទជាដើម វាអាចធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍របស់ស្ត្រីជាជនរងគ្រោះជាពិសេសគឺជនពិការតែម្ដងរហូតអាចចាត់ទុកថាជាអំពើហិង្សាផ្លូវចិត្តមួយផ្នែកដែរលោកអុកកំសែងអ្នកនាំពាក្យក្រសួងព័ត៌មានបានប្រាប់វិទ្យុបរិញ្ញថាប្រសិនបើមានព័ត៌មានណាមួយបានធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តរបស់បុគ្គលណាម្នាក់នោះជនរងគ្រោះខ្លួនឯងផ្ទាល់អាចប្រើប្រាស់ប្រព័ន្ធច្បាប់ទៅកាន់ស្ថាប័នសារព័ត៌មាននោះបានដូចមានចែងក្នុងច្ប
ដែលមានការប្រកាសថាមានការបោះឆ្នោតកោះជបក៏បានបង្ហាញ ក្រសួងព័ត៌មាននៅតែទទូចឲ្យជនរងគ្រោះជាស្ត្រីប្តឹងទៅកាន់សារព័ត៌មានឬប្រព័ន្ធផ្សព្វផ្សាយណាដែលបានប្រើប្រាស់ពាក្យសម្ដីមិនសមរម្យឬសរសេរអត្ថបទទម្រង់លេបខែកឬដងដែលបណ្ដាលឲ្យបាត់បង់ធៀបថ្លៃថ្នូរដល់ស្ត្រីនិងនារីដែលជាជនរងគ្រោះស្រាប់តែហើយនោះគូជំរាបជូនថាតាមការសង្កេតនាពេលបច្ចុប្បន្នគេនៅតែឃើញប្រព័ន្ធផ្សព្វផ្សាយមួយចំនួនបានដាក់បង្ហាញរូបភាពឬសរសេររឿងបរិយាយចំពោះអំពើហិង្សាលើស
ដែលបានចុះហត្ថលេខាជាមួយអង្គការសហប្រជាជាតិស្ដីពីអនុសញ្ញាស្ដីពីការលុបបំបាត់រាល់ទម្រង់នៃការរើសអើងប្រឆាំងនឹងនារីភេទនិងផ្ទុយពីសេចក្តីប្រកាសរួមរវាងក្រសួងព័ត៌មាននិងក្រសួងកិច្ចការនារីស្ដីពីក្រមប្រតិបត្តិប្រព័ន្ធផ្សព្វផ្សាយសម្រាប់ការរាយការណ៍ព័ត៌មានអំពើហិង្សាលើស្ត្រី ជាងសង្ឃឹមមកជម្រាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងរដ្ឋាភិបាលភូមានិងបង់ក្លាដេសនៅថ្ងៃប្រហ័សនេះបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយដែលនឹងបើកផ្លូវឲ្យជនភៀសខ្លួនរូហីនយ៉ានៅក្នុងទឹកដីបង់ក្លាដេសអាចធ្វើដំណើរត្រឡប់ចូលទឹកដីភូមានេះបើតាមការប្រកាសរបស់អ្នកទទួលខុសត្រូវនៅក្នុងរដ្ឋាភិបាលភូមាកិច្ចព្រមព្រៀងនេះធ្វើឡើងមួយថ្ងៃក្រោយទីក្រុងវ៉ាស៊ីនតោននៅថ្ងៃពុធម្ស
ដែលបានរុភិខ្លួនទៅជកកោតនៅទឹកដីបង់ក្លាដេសតាមអគ្គលេខាធិការនៃក្រសួងការងារហើយនិងអន្តរប្រវេសន៍ភូមិរដ្ឋាភិបាលត្រៀមខ្លួនរួចហើយដើម្បីទទួលយកជនភៀសខ្លួននៅពេលនេះគេនៅរងចាំតែឯកសាររបស់អាជ្ញាធរបង់ក្លាដេសដែលនឹងបញ្ជាក់ពីអត្តសញ្ញាណពិតប្រាកដរបស់ជនភៀសខ្លួនតែប៉ុណ្ណោះ
កិច្ចព្រមព្រៀងស្តីពីការបញ្ជូនជនជាតិរ៉ូហីញ៉ាពីជំរំភៀសខ្លួននៅបងក្លាដេសនេះធ្វើឡើងខណៈដែលរដ្ឋមន្ត្រីការបរទេសបងក្លាដេសចូលជួបពិភាក្សាជាមួយនឹងលោកសេកអ៊ុនសាន់ធូជីប្រមុខរដ្ឋាភិបាលភូមាមិនបានបញ្ជាក់លម្អិតពីខ្លឹមសារនៃអនុស្សរណៈនៃការយោគយល់ដែលចុះហត្ថលេខានៅថ្ងៃនេះទេក៏ប៉ុន្តែគេដឹងហើយថាកន្លងមកភាគីទាំងពីរគឺនៅតែមិនទាន់ចុះសម្រុងគ្នាពីចំនួនជនជាតិរ៉ូហីញ៉ា
ដែលនៅកកកុញក្នុងជំរំភៀសខ្លួននៅបង់ក្លាដេសបន្ទាប់ពីរត់គេចចេញពីអំពើហិង្សាដែលចាប់ដើមឡើងតាំងតែពីខែសីហាឆ្នាំនេះនៅរដ្ឋអាខីន រដ្ឋាភិបាលបង់ក្លាដេសវិញគឺបានទាមទារឱ្យភូមាទទួលយកផងដែរនៅជនជាតិរ៉ូហីញ៉ាជាច្រើនអ្នកផ្សេងទៀតដែលធ្លាប់បានរត់ភៀសខ្លួនទៅបង់ក្លាដេសកន្លងមកដោយសារតែការធ្វើទុកបុកម្នេញហើយនឹងអំពើហិង្សានៅភូមាភូមានឹងបង់ក្លាដេសបានយល់ព្រមព្រៀងគ្នានៅក្នុងការធ្វើមិត្តភូមិនិវត្តន៍របស់ជនជាតិរ៉ូហីញ៉ាក៏ប៉ុន្តែមន្ត្រីការពារសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិវិញគឺនៅតែមានអារិភាពហើយនឹងប៉ុនប៉
ដំណឹងនេះមានអង្គរាងធ្លាប់បាននិយាយថាភូមិមានអតីតទួលយកចំនួនជនភៀសខ្លួនដែលស្នើឡើងដោយបងក្លាដេសនោះទេឧត្តមសេនីយ៍ភូមិមានដែលធ្លាប់បានចាប់ទុកជនជាតិរូហីញ៉ាថាជាជនជាតិមួយនៅក្នុងទឹកដីបងក្លាដេសនៅបានរំលឹកទៀតថាការទទួលយកជនភៀសខ្លួនពីបងក្លាដេសគឺត្រូវធ្វើឡើងនៅក្នុងក្របខ័ណ្ឌច្បាប់ស្តីពីពលរដ្ឋភូមិមាននៅឆ្នាំ1990ដែលនៅក្នុងនោះមានចែងជាផ្លូវការពីជនជាតិភៀសទឹកនៅភូមិមាក៏ប៉ុន្
ដែលបានចាប់ខ្លួនអ្នកបង្កើតការបដិសេធនៅថ្ងៃប្រហ័សនេះត្រូវបានចៅក្រមស៊ើបអង្កេតបារាំងសម្រាប់ចាប់ប្រកាន់ជាផ្លូវការនិងដកហូតលិខិតឆ្លងដែនមិនអោយចាក់ចេញពីទឹកដីបារាំងជាមហាសិទ្ធិមានប្រាក់រាប់ពាន់លានដុល្លារនិងជាម្ចាស់អចលនទ្រព្យច្រើនកន្លែងនៅភៀកខាងត្បូងបារាំងលោកស៊ូលីម៉ាត្រូវបានរត់អញ្ញាបារាំងចាប់ប្រកាន់បានលួចបន្លំគេចមិនបង់ពន្រត់សូមស្ដាប់ឈៀងបូផា សមាជិកព្រឹទ្ធសភារុស្ស៊ីលោកស៊ីលីម៉ានគេរីម៉ូវត្រូវបានអាជ្ញាធរបារាំងចាប់ឃាត់ខ្លួននៅថ្ងៃច័ន្ទដើមសប្តាហ៍នេះនៅព្រលានយន្តហោះក្រុងនីសភៀកខាងត្បូងបារាំងផ្ទុយពីរដ្ឋអាជ្ញារបស់បារាំងដែលបានទាមទារឲ្យមានការចាប់ឃុំខ្លួនជាបន្តអាសន្នចៅក្រមស៊ើបអង្កេតបារាំងបានសម្រេចត្រឹមតែដកហូតលិខិតឆ្លងដែនហើយនឹងតម្រូវឲ្យសមាជិកព្រឹទ្ធសភារុស្ស៊ីបង់ដំណកល់ប្រាក់5លានអឺរ៉ូ ការសម្រេចរបស់តុលាការបារាំងនេះបានបង្កឲ្យមានក្តីខឹងសម្បាពីទីក្រុងមូស្គូសភារុស្ស៊ីបានបោះឆ្នោតរួចហើយលើសេចក្តីសម្រេចដែលបានបរិហារទៅលើការរំលោភសិទ្ធិសញ្ញាក្រុងវៀនដែលចែងអំពីអភ័យឯកសិទ្ធិរបស់មន្ត្រីការទូតតាមអ្នកនាំពាក្យរបស់វិមានក្រែមឡាំងរុស្ស៊ីនិងធ្វើគ្រប់យ៉ាងដើម្បីការពារសិទ្ធិតាមផ្លូវច្បាប់របស់លោកស៊ីលីម៉ានការីម៉ូវដែលជាសមាជិកព្រឹទ្ធសភាហើយនិងជាពលរដ្ឋរុស្ស៊ី លោកកេរីមូវដែលជាមហាសេដ្ឋីមានប្រាក់រាប់ពាន់លានអឺរ៉ូមិនបានប្រើលិខិតឆ្លងដែនការទូតរុស្ស៊ីនៅពេលលោកធ្វើដំណើរចូលទៅក្នុងទឹកដីបារាំងនៅថ្ងៃច័ន្ទនោះទេលោកស៊ីលីម៉ានកេរីមូវអាយុ61ឆ្នាំត្រូវបានទស្សនាវដ្តីហ្វប់ចាត់ទុកចូលក្នុងចំណាត់ថ្នាក់លេខ26ជាមហាសេដ្ឋីដែលមានប្រាក់ច្រើនជាងគេនៅរុស្ស៊ីគឺប្រមាណ7000លានដុល្លារលោកកេរីមូវបានទាញយកប្រយោជន៍ពីការដួលរលំនៃសហភាពសូវៀតដើម្បីគ្រប់
ប្រធានាធិបតីរុស្ស៊ីបានចាត់ទុកថាប្រព័ន្ធផ្សព្វផ្សាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវឲ្យសមាជិកសមាជិកកណបក្សនិងជនជាតិរស់នៅក្នុងនិយោជរដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវឲ្យសមាជិកសភារុស្ស៊ីបានចំណាយលុយរាប់លានអឺរ៉ូដើម្បីទិញវីឡាហើយនឹងអចលនទ្រព្យសំខាន់ៗជាច្រើននៅភាគខាងត្បូងប្រទេសបារាំងការចោទប្រកាន់ទៅលើសមាជិកប្រសិទ្ធិរុស្ស៊ីរូបនេះធ្វើឡើងនៅក្រៅការស៊ើប
ដែលបានបង្ហាញនៅស្វីសដើម្បីទិញអនុចលនៈទ្រព្យនៅបារាំងហើយនឹងបានកុហកមិនប្រកាសនៅតម្លៃទ្រព្យសម្បត្តិពិតប្រាកដរបស់ខ្លួនដើម្បីលួចគេចមិនបង់ពន្ធជូនរដ្ឋបារាំង Bicu barang RFI, numping 92 MHz, Simrip 92 MHz, Bat Dembong, Krong Presianuk, Nengkempung Jam, 94.5 MHz.
លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI ជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយវ៉ាន់សុគន្ធាក្រោយមកគឺជានាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃយឺមានបានអន្តរាគមន៍ពីម៉ោង២:00នាទីជីវិតជោគជ័យរបស់យើងនៅថ្ងៃនេះរៀបចំជូនដោយអឹមណាវិននិងអ្នកចុងបញ្ចប់នៃកម្មវិធីរបស់យើងទីជានាទីខ្ញុំនិយាយពីភាសាបាហាលសម្
ក្នុងចំណោមបាក់ទាំង11ដែលមានសិទ្ធិទទួលយកអាសនៈក្រុមប្រឹក្សាឃុំសង្កាត់អតីតគណៈបក្សសង្គ្រោះជាតិគណៈបក្សប្រជាធិបតេយ្យមូលដ្ឋានគឺជាគណៈបក្សនយោបាយមួយដែលបានប្រកាសបដិសេធមិនទទួលយកជាភ្ញៀវប្រចាំថ្ងៃរបស់យើងនៅថ្ងៃនេះលោកសាំអ៊ីនដែលជាអគ្គលេខាធិការគណៈបក្សប្រជាធិបតេយ្យមូលដ្ឋានបានលើកឡើងថាវាមិនយុត្តិធម៌សោះឡើយដែលយកអាសនៈ ក្រុមប្រឹក្សាឃុំសង្កាត់ដែលជាឆន្ទៈរបស់ប្រជាពលរដ្ឋអ្នកគ្រប់គ្រងអតីតគណៈបក្សសង្គ្រោះជាតិមកបែងចែកគ្នានោះសូមស្ដាប់បាទសំភាររវាងវ៉ាន់សុគន្ធានិងលោកសាមអ៊ីនជំរាបសួរលោកបណ្ឌិតសាមអ៊ីនបាទបាទសូមជំរាបសួរបាទលោកបណ្ឌិតសាមអ៊ីនដោយលោកបានជ្រាបស្រាប់ហើយគឺគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតកោជបោការពីថ្ងៃទី21វិច្ឆិកានឹងបានបង្ហាញដោយឈ្មោះគណៈបកនយោបាយចំនួន11ដែលមានសិទ្ធ
លោកសាមីនតើមូលហេតុអ្វីធ្វើបានជាគណៈបកប្រជាធិបតេយ្យមូលដ្ឋានមិនព្រមទទួលយកអាសនៈក្រុមប្រឹក្សាឃុំសង្កាត់អតីតគណៈបកប្រឆាំងហើយនៅថ្ងៃទី 21មួយវិច្ឆិកាគឺរំលងបានមួយថ្ងៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានរបស់លោកបានឆ្លើយទៅកោចបោះវិញដោយបដិសេធមិនព្រមទទួលយកអាសនៈនោះឡើយលោកសាមីនតើមូលហេតុអ្វីធ្វើបានជាគណៈបកប្រជាធិបតេយ្យមូលដ្ឋានមិនព្រមទទួលយកអាសនៈក្រុមប្រឹក្សាឃុំសង្កាត់របស់អតីតគណ
ដែលអសតទៅគណៈកម្មការជាតិប្រចាំការបោះឆ្នោតបញ្ជាក់ថាគណៈបកជាតិប្រតិមូលដ្ឋានបានសាលដេចាតឡាការកំពូលរំលាយការពិឃាយទី 6 ឬជាកំហុសឆ្គងដែលធ្វើឲ្យរដ្ឋាភិបាលជាតិបាត់ថយក្រោយដូច្នេះហើយជាគោលការណ៍ការណាយើងមិនគ្រប់គ្រងការរំលាយគណៈបកប្រជាជាតិយើងមិនអាចទទួលយកលទ្ធផលចេញពីការរំលាយនេះដែលជាលទ្ធផលជាអសនៈក្រុមប្រឹក្សាឃុំសង្កាត់ទេនេះគឺជារឿងគោលការណ៍ទី 1 មូលហេតុទី 2 គឺតកតងនឹងគុណតម្លៃរបស់យើងគឺគុណតម្លៃចិត្តធម៌យើងគោរពនៅគុណតម្លៃចិត្តធម៌ហើយអាសនៈក្រុមប្រឹក្សាឃុំសង្កាត់របស់គណៈបកសង្គ្រោះជាតិគឺប្រជាពលរដ្ឋបានឆ្នោតផ្ដល់សេចក្តីទុកចិត្តនឹងការគ្រប់គ្រងទៅដល់គណៈបកសង្គ្រោះជាតិដូច្នេះជារឿងមិនយុត្តិធម៌ទេដែលយើងយកអាសនៈក្រុមប្រឹក្សាឃុំសង្កាត់តែប្រជាពលរដ្ឋជាឆន្ទៈប្រជាពលរដ្ឋគ្រប់គ្រងគណៈបកសង្គ្រោះជាតិ យកទៅចែកឲ្យគណៈបកដទៃទៀតអញ្ចឹងគេគិតថាជារឿងអយុត្តិធម៌តែយើងប្រកាន់គុណតម្លៃគោលការណ៍ចិត្តធម៌នេះហើយគឺយើងបដិសេធមិនទទួលយកអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ដែលមិនមែនជារបស់យើងទេបាទគណៈបព្វជិះថ្មីមូលដ្ឋានបបអកាសនេះលោកអត់គិតថាវាជាឱកាសដ៏កម្រនឹងបានជួបក្នុងការផ្លោះទៅបម្រើប្រជាប្រដ្ឋតាមថ្នាក់មូលដ្ឋានទេឬដោយសារតែតាមដំណឹងគឺមានគណៈបកខ្លះនឹងបានប្រកាសទទួលយកទៅហើយនោះបាទ បាទយើងឲ្យតម្លៃទៅលើគោលការណ៍ហើយនឹងគុណតម្លៃចិត្តធម៌យើងជារឿងធំចម្បងដូច្នេះហើយគេមិនអាចទទួលយកឱកាសមួយដែលផ្ទុយទៅនឹងគោលការណ៍ផ្ទុយទៅនឹងគុណតម្លៃរបស់យើងបានទេបាទរឿងគណៈបកតន្ត្រីគេទទួលយកជារឿងរបស់គេដោយឡែកគណៈបកចិត្តធម៌មូលដ្ឋានយើងមានគោលការណ៍ច្បាស់លាស់យើងមានគុណតម្លៃរបស់យើងច្បាស់លាស់បាទនេះត្រឹមតែជាអាសនៈក្រុមប្រឹក្សាគុំសង្កាត់បើសិនជាគណៈបកប្រជាធិបតេយ្យមូលដ្ឋានអាចមានល
នេះដែរបាទ
លោកបណ្ឌិតសាមអ៊ីនបន្ទាប់ពីគណៈបកសង្គ្រោះជាតិត្រូវបានតុលាការកំពូលសម្រេចរំលាយចោលការពីថ្ងៃទី16វិច្ឆិកានឹងមែនទែនទៅគណៈបកប្រជាធិបតេយ្យមូលដ្ឋានជាគណៈបកដ៏កម្រមួយដែលបង្ហាញពីការព្រួយបារម្ភនិងការសម្ដែងនៃការសោកស្ដាយគណៈគណៈបកមួយចំនួននៅសង្គមស្ងៀមហើយមួយចំនួនទៀតនោះប្រហែលជាលួចញញឹមផងក៏ម្ដងសម្រាប់គណៈបកប្រជាធិបតេយ្យមូលដ្ឋានហេតុអ្វីបានជាមានការព្រួយបារម្ភខ្លាំងម្ល៉េះចំពោះអនា
ក្រុមប្រឹក្សាគណៈបកសង្គ្រោះជាតិទេរឿងសំខាន់គឺរឿងតាក់ទងនឹងគោលការណ៍ហើយនឹងឆន្ទៈរបស់ប្រជាពលរដ្ឋគណៈបកសង្គ្រោះជាតិជាគណៈបកមួយដែលទទួលបានការគ្រប់គ្រងពីប្រជាពលរដ្ឋ3លានអ្នកក្នុងការបោះឆ្នោតជាតិឆ្នាំ2013ក៏ដូចជាការបោះឆ្នោតឃុំសង្កាត់ដូច្នេះហើយយើងគោរព ในการสำรวจจัตวาปิปรสยังกรุบในชั้นจัตวาปิปรสโดยเฉพาะบางยังมันควบคุมการรวมยึดคณะสังคมเจตีเพราะยังกระทั่งคือเชียร์กรมนโยบายมวยตาต่างๆไอ้ปิปรสประมาณใบเดียนเนี่ยยังมันอาจจะชั้นจัตวาปิปรสใบเดียนเนี่ยเติมยึดเจ้าแบงค์ชิมันเตคือเจ้าโกกาอ่าบางยังให้ยังโจธาปฏิจจมปิจิยังกรุบหลักที่ปิจิตปฏัยเสรีปุปปะให้คณะปั้มมวยแต่ ทำงานอภิจิตรสไปเรียนเนี่ยคือเมียนตัวนาทีสำคัญของการรวมจำนายของการก่อสร้างหลักที่อภิจิตรสไปในกรมปฏิกรรมสีหาดิฉันให้บางยืนจังสกเรย์ไซน์ตาทำใบกาปุ้ยบารมจิตพวกกาเชียนเตอร์รุ่นดีคณะปะสังครุษเจดีมันแน่นเลยจะยืนที่จำนายมวยยืนคณะความตรวจวัฒนะปะสังครุษเจดีคือเพียงประชาลังเป็นคือแกะตอนเรื่องโกลกาอภิจิตรสไปสลายปุ๊บปั๊บในอนาคต ปฏิปิจิตรไฟในคำปฏิกรรมบัดมันเหมือนคณะปะถึงปีเมียนตุนาตุนงเอาไว้ได้มันอาจจะเกิดดังบ้านเดียบมันเมียนเต้ที่พวกไทยยังมันการคณะปะนโยบายยังจังโจรวมกุฏิเจนให้ปัญหาสำคัญจะบ้องมือเจ็ดยังก็จังกุฏิเจนจมวยกรมคณะปะมวยแต่คลังได้พวกยังจังสังหารปีสมัติเทียบบ่อยยังได้ยังยังจุลธาประสันมาคณะปะสังครุษเจ็ด ในโจรวมการบัญชีนาวนันติปอนด์ปมไบจีเรื่องอ้อยังอาจจะเป็นจุดมุ่งกลมจึงคลังคลังเด็กเนี้ยเด็กตัวอ้อยจะมาการปฏิบัติการปฏิบัติในความเป็นการเปลี่ยนนั่นคือมีแต่มาการละอ้อไปบัดเมื่อเดินเต้นโลกซัมอินตุงเวอร์ก็สังเกตแบบเพียบระบอบคณะปะประชาธิปไตยมุทันเนี่ยเป็นนี้ตัวใบจุดโลกบ้านอ่างจะน่ากระไรปัจจัยก็มีการเมื่อเคยแบบเซ็งแบบเซ็งเลยซาแต่คณะปะจิตรันมันมีการวีรบุรุษในคณะปะสังครูเจดเตอร์มารุมลิบใบจีคณะปะประชาธิปไตยมุท ลูกสามินคณะปะสังครุจิตเตรียมบานตลาดกากัมปูรมเลี้ยหอยพระดึกนอมคณะปะนี้จำนวนมือร้อยดอกประบายเนี่ยเซนเจนึงก็เตรียมบานตลาดกาการสืบทุนโยบายยาเปิลพรำชนำ อุทธรพันธ์บาสมาชิกเซนเตียสมาชิกอัติตะคณะปะสังคุชเซนเตียได้มันเตรียมบานเกิดการเสด็จจะเปลี่ยนพรำชนำนั้นมังการกรณามวยจอมมังการจิตคณะปะให้มูรวบรวมจึงมือคณะปะประชาธิปไตยมุทันตาลุกหนึ่งสภาคมเดียบะคณะปะประชาธิปไตยมุทันที่มวยยืมเมียนกูตายสภาลอมวยไอยืมจังเอาอย่ากรมการเงียคณะปะสังคุชเซนเตียมวยก็ยังอาจให้บรรทัดไปกะคณะปะสังคุชเซน มันเตาตัวบานการหันควดสุดนโยบายนั้นควดตัวตายปิจารณาให้ตัวยกสถานการณ์จะสร้างปัจจุบันใครยึดเตาชลอยตอบใครนั่งสถานการณ์จะสร้างในการลานนี้เราอย่างนั้นเราเกิดไม่ใช่เด็ดอย่างนั้นอีกว่าถ้าตัวไม่เกิดสถานการณ์ได้ยืมมันจองบานก็ได้ปัญญายืมเตาแต่ตัวยกเวียมันเข้าไอปิสถานการณ์ในครั้งชีวิตยืมมันเนี่ยที่จุดตายยืมจุดการสถานการณ์มวยได้ยืมมันจองบานปัญญายืมเตาแต่ตัวยกในคณะปะจิตตะไตรมุทันจอง ประตอยู่บอลแต่กรมการเงินคณะปะสุขุลเชียดสมัยกว่าปิจารณาขนงการก่อสร้าง
ជាចលនាថ្មីមួយដើម្បីចូលរួមប្រកួតប្រជែងសម្រាប់ការបោះឆ្នោតឆ្នាំ2018គិតថាលទ្ធិយុទ្ធសាស្ត្របានដើរថយក្រោយប៉ុន្តែយើងមានជម្រើសពីរយើងចង់ឲ្យជាតិយុទ្ធសាស្ត្របានដើរថយក្រោយនេះកាន់តែអាក្រក់ខ្លាំងឡើងឬយើងគួរនាំគ្នាស្ដារលទ្ធិយុទ្ធសាស្ត្របានវិញដើម្បីធ្វើដំណើរតទៅមុខទៀតជាមួយនឹងការលំបាកនេះឈានឆ្ពោះទៅរកការកសាងសង្គមជាតិប្រជាធិបតេយ្យទឹកប្រកបមួយហើយបើមិនពីគណៈបកប្រជាជាតិ គាត់អាចប្រឡប់ឲ្យក្រុមចំនួនថ្មីដែលសម្បូរទៅដោយក្រុមបញ្ញវន្តនៅក្នុងនោះគាត់អាចបង្កើតទៅជាចលនាថ្មីមួយហើយចូលរួមប្រកួតប្រជែងសម្រាប់ឆ្នាំ2018យើងគិតថាបើសិនជាយើងមានមុំនយោបាយ3មួយគឺមុំនៃគណៈបកជាជនមុំគណៈបកសុខ្រោះជាតិពីមុន ហើយនឹងមុំនៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានហើយប្រសិនជាប្រជាពលរដ្ឋខ្មែរមានភាពជឿជឿវៃມັນផ្ដោតសម្ដែងគ្រប់គ្រងទៅឲ្យក្រុមណាមួយដែលលើសពី50%មួយយើងគិតថាអនាគតនៃលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជានឹងមានភាពល្អប្រសើរឡើងបាទបើសិនជាមានចលនាអ្នកតេតៈគណៈបកសង្គ្រោះជាតិបង្កើតឡើងមែនគណៈបកប្រជាធិបតេយ្យមូលដ្ឋានមិនមានការរួបរួមជាមួយទេបាទ យើងគិតថាយើងមិនចាំបាច់រួបរួមទេពីព្រោះថាអរិយាប័ត្រនយោបាយទិសដៅនយោបាយគោលនយោបាយវាអាចផ្សេងគ្នាពីព្រោះថារបៀបធ្វើនយោបាយរបស់គាត់ក្រុមគាត់អាចផ្សេងពីគណៈបកប្រជាធិបតេយ្យមូលដ្ឋានហើយចំណុចផ្សេងគ្នាធំនោះគឺយើងគណៈបកប្រជាធិបតេយ្យមូលដ្ឋានគឺជាប្រកាន់យកគោលការណ៍ធំចម្បងមួយគឺប្រជាធិបតេយ្យផ្ទៃក្នុងបកពីក្រោមមកលើហើយឡែកដែលរបៀបធ្វើការរបស់គណៈបកសុខាជាតិគាត់របៀបធ្វើការតាមបែប ពីលើមកក្រោមគឺមេជាធំមេជាអ្នកចាត់តាំងចឹងគិតថាវាពិបាកនឹងក្នុងការរួមបញ្ចូលគ្នានោះចឹងយើងចង់ឲ្យគាត់បន្តកិច្ចការរបស់គាត់បង្កើតជាមុំនយោបាយមួយតទៅទៀតទៅហើយយើងមានមុំនយោបាយរបស់យើងមួយដែលយើងចង់ប្រាប់ពីប្រវត្តិថាយើងគោរពនៅគោលការណ៍ប្រជាធិបតេយ្យផ្ទៃក្នុងពីក្រោមមកលើហើយយើងចង់បានពីប្រវត្តិណាដែលគ្រប់គ្រង កម្មវិធីនេះសហការឧបត្ថម្ភដោយកែនប្រូបីយោទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងកែនប្រូបីយោទិកជាផលិតផល ផាកាហ្វេជាភោជនីយដ្ឋានបម្រើគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីព្រឹករហូតដល់ល្ងាចនិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នក សាកលវិទ្យាល័យឯកទេសនៃកម្ពុជាCUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ស៊ីនវិញូលីងកាហ្វេដោយម៉ាស៊ីនប្រូបាតដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមទូរស័ព្ទលេខ 011 816 222និង 011 816 222 នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងសូមធ្វើការតាមដានអំពីស្ថានភាពនៅជំរំភៀសខ្លួននៅលើកោះមេនុសមកពិសីចូលខ្លួនមកលំអិតជំនាញព័ត៌មាននេះជម្រាបសួរពិសីបាទជម្រាបសួរសុផាន់ពិសីជំរំភៀសខ្លួនរបស់អូស្ត្រាលីនៅលើកោះមេនុសប្រទេសប៉ាពួអាស៊ីណូវែលហ្គីណេបានចោទជាបញ្ហាជាច្រើនខែមកហើយហើយអ្នកធានាប្រហោះនេះអញ្ញាធិបតីប៉ាពួអាស៊ីណូវែលហ្គីណេនឹងបានសម
ានិងមិនប្រើកម្លាំងទៅចាប់បង្ខំជនភៀសខ្លួនឲ្យចេញនោះទេបាទសព្វស្ថានភាពនៅក្នុងជំរំជនភៀសខ្លួននៅលើកោះម៉ានុសកាន់តែដណ្ដាបទៅដណ្ដាបទៅសម្រាប់ជីវិតជនភៀសខ្លួនប្រមាណជា600នាក់ដែលរស់នៅទីនោះតុលាការកំពូលរបស់ប្រទេសប៉ាពូអាស៊ីនូវែលហ្គីណេធ្លាប់បានសម្រេចការពីឆ្នាំ2016ថាជំរំដែលអូស្ត្រាលីបានចេះប្រាក់ដើម្បីបង្កើតនេះគឺមានលក្ខណៈផ្ទុយពីរដ្ឋធម្មនុញ្ញជាមួយនឹងស្ថានភាពកាន់តែដណ្ដាបនិងដោយគ្មានដំណោះស្រាយណាមួយអាញាធិបតេយ្យប្រទេសប៉ាពូអាស៊ីនូវែលហ្គីណេបានសម្រេចបិទជំរំនេះកាលពីថ្ងៃទី31តុលា
ចំណែកអ្នកកសែតជនជាតិអ៊ីរ៉ង់ម្នាក់ឈ្មោះបេហ៊ូប៊ូសានីដែលនៅក្នុងជំរំរបស់បារាំងឆ្លើយតបទៅនឹងពាក្យបណ្ដឹងរបស់ក្រុមអ្នកច្បាប់នៃអង្គការមនុស្សធម៌ការពីថ្ងៃទី7វិច្ឆិកាតុលាការកំពូលប្រទេសនេះបានសម្រេចមិនព្រមបើកសេវាទឹកភ្លើងនៅជំរំនេះវិញទេដូច្នេះមកទល់ថ្ងៃនេះគឺថា20 ថ្ងៃហើយដែលជនភៀសខ្លួនទាំង 600នាក់គ្មានទឹកគ្មានភ្លើងអគ្គិសនីប្រើចំណែកចំណាយហាកាន់តែខ្វះខាតទៅខ
ជំរុំនោះដែរបានបង្ហោះរូបថតជាច្រើនសន្លឹកនៅលើឆ្វីធ័រហើយបានសរសេរថានគរបាលបានចូលមកកំទេចខ្ទមស្នាក់នៅសំភារៈនិងធុងស្តុកទឹករបស់ជនភៀសខ្លួនគេមិនដឹងថាមានជនភៀសខ្លួនប្រមាណអ្នកទេដែលត្រូវបានបញ្ជូនចេញតែបើតាមការស្មានគឺមានច្រើនរយអ្នកព្រោះថាសមាជិកដែលចុះមកមានទាំងនគរបាលព្រមទាំងទាហានផងចំណែកជនភៀសខ្លួនវិញគ្មានអ្វីទៅតតាមបានទេសោះផងចាអតតាហេតុអ្វីបានជាជនភៀសខ្លួនទាំងនេះនៅក្រាញរនៀលមិនព្រមចេញព
ើកមណ្ឌលបណ្ដោះអាសន្នចំនួន3នៅក្បែរក្រុងលូរ៉ង់ហ្គោដើម្បីទទួលជនភៀសខ្លួនទាំង600នាក់នេះតែបើតាមអ្នករាយការណ៍របស់អង្គការ UNHCR បានឲ្យដឹងថាមានមណ្ឌលមួយនៅសាងសង់មិនទាន់ហើយទេអង្គការ UNHCR ដដែលបានចេញលិខិតមួយកាលពីថ្ងៃទី2ខែវិច្ឆិកាថាមណ្ឌលដែលគេគ្រោងយកជនភៀសខ្លួនទៅទុកនោះអាចមានកន្លែងមិនគ្រប់គ្នាទេហើយមួយវិញទៀតវាអាចនឹងធ្វើឲ្យជនភៀសខ្លួននឹងប្រឈមមុខនឹងអំពើហិង្សាគ្រោះថ្នាក់កាន់តែខ្លាំងដោយសារតែត្រូវប្រឈមមុខជាមួយនឹងប្រជាជនដែលរស់នៅតំបន់នោះជាការពិតនេះជាមូលហេតុមួយដែលជនភៀសខ្លួនមិនចង់ចេញពីជំរំចាស់គឺដោយសារភ័យខ្លាចពីអំពើហិង្សារបស់ប្រជាជនដែលរស់នៅក្បែរមណ្ឌលថ្មីព្រោះថាអាជ្ញាធរមិនបានសួរចិត្តប្រជាជនមូលដ្ឋានថាសុខចិត្តទទួលយកមណ្ឌលជនភៀសខ្លួនឬក៏អត់ទេបច្ចុប្បន្ននេះនៅជំរំចាស់ក្រុមជនភៀសខ្លួនមានទទួលរងនៅអំពើហិង្សាឬអើងការវាយដំនិងករណីប្លន់ជាញឹកញាប់ណាស់ទៅហើយដូច្នេះបើទៅកន្លែងថ្មីអាចនឹងធ្ងន់ជាងនេះទៀតការប្រឈមមុខនឹងអំពើហិង្សាគឺធ្ងន់ធ្ងរបំផុតបើសិនជាពួកគេត្រូវទៅនៅជិតនៅទីក្រុងថ្មីមូលហេតុមួយទៀតដែលជនភៀសខ្លួនមិនព្រមចេញគឺពួកគេមិនចង់អាជ្ញាធរប្រទេសនេះធ្វើទៅតាមការទាមទាររបស់អូស្ត្រាលីយកពួកគេទៅចោលត្រង់នេះបន្តិចត្រង់នោះបន្តិចឬពីកន្លែងមួយទៅកន្លែងមួយដោយគ្មានដំណោះស្រាយយូរអង្វែងជនភៀសខ្លួនមិនចង់រស់នៅលើកោះមនុស្សនេះទេការចាប់បញ្ជូនពួកគេពីជំរំមួយទៅជំរំមួយគឺធ្វើឲ្យពួកគេនឹងគ្មានក្តីសង្ឃឹមទៅថ្ងៃអនាគតអាចកសាងជីវិតថ្មីនៅលើប្រទេសណាមួយបានឡើយសុភ័ណ្ឌចាប់ពីស្អីតាមមកទល់នឹងពេលនេះរដ្ឋាភិបាលអូស្ត្រាលីមានបំណងដោះស្រាយបញ្ហានេះដោយវិធីណាដែរបាទសុភ័ណ្ឌគ្មានទាល់តែសោះជំរំនៅលើកោះមនុស្សនេះបង្កើតឡើងតាំងតែពីឆ្នាំ2013ម្ល៉េះរដ្ឋាភិបាលអូស្ត្រាលីបានសម្រេចជ្រើសរើសយកគោលនយោបាយបិទទ្វារព្រំដែនជិតឈឹងទាំងស្រុងដោយមិនទទួលយកជនភៀសខ្លួនសូម្បីតែម្នាក់បើទោះបីអ្នកនោះបានបំពេញបែបបទគោរពលក្ខខណ្ឌសមសិទ្ធិជ្រកកោះនយោបាយហើយក៏ដោយដំណោះស្រាយរបស់អូស្ត្រាលីគឺដើរបង្កើតជំរំដើម្បីបង្ខាំងពួកជនភៀសខ្លួននៅតាមដែនកោះនៅជុំវិញប្រទេសខ្លួនដើម្បីទប់កុំឲ្យពួកគេនឹងឆ្លងមកអូស្ត្រាលីហើយទន្ទឹមនឹងនេះអូស្ត្រាលីបានទៅដើរចរចាជាមួយប្រទេសផ្សេងទៀតឲ្យទទួលយកជនភៀសខ្លួនទាំងនេះយកទៅស្នាក់នៅជាថ្នូរនឹងលុយកាក់ឬក៏ហ៊ុនវិនិយោគផ្សេងៗក្នុងនោះក៏មានប្រទេសកម្ពុជាយើងដែរហើយកាលពីថ្ងៃប្រហ័សនេះលោក Malcolm Turnbull នាយករដ្ឋមន្ត្រីអូស្ត្រាលីបានអះអាងសារជាថ្មីថាអូស្ត្រាលីមិនទទួលយកជនភៀសខ្លួនណាទាំងអស់ហើយអូស្ត្រាលីមិនចោះញោមនឹងការដាក់សម្ពាធរបស់ជនភៀសខ្លួនទេគាត់ថែមទាំងបានអួតទៀតថាជំរំនៃអូស្ត្រាលីបានបង្កើតនៅតាមកោះផ្សេងៗនេះហើយដែលបានជួយទប់មិនឲ្យជនភៀសខ្លួននឹងជិះទូកយកជីវិតមកផ្សងឆ្លងសមុទ្រមកអូស្ត្រាលីដោយឡែកការពីថ្ងៃអាទិត្យកន្លងទៅលោកស្រីនាយករដ្ឋមន្ត្រីនូវែលសេឡង់បានស្នើម្ដងទៀតថាប្រទេសលោកស្រីសូមទទួលយកជនភៀសខ្លួនចំនួន150នាក់ក៏ប៉ុន្តែសំណើនេះត្រូវបានអូស្ត្រាលីបដិសេធថាជាថ្មីដោយលើកហេតុផលថាខ្លួនមានកិច្ចព្រមព្រៀងជាមួយសហរដ្ឋអាមេរិករួចហើយដែលបានសន្យាថាទទួលជនភៀសខ្លួនចំនួន1250នាក់តែមកទល់ពេលនេះសហព័ន្ធអាមេរិកទើបតែទទួលបាន54នាក់ប៉ុណ្ណោះហើយតែកត់ទៅនឹងបញ្ហាទាំងអស់នេះលោក Greg Barnes សមាជិកក្រុមអ្នកច្បាប់ដែលជួយការពីជនភៀសខ្លួនបានលើកឡើងថាអូស្ត្រាលីកំពុងតែលៀងដៃដល់កខ្វក់របស់ខ្លួនដើម្បីគេចចេញពីកាតព្វកិច្ចផ្លូវច្បាប់និងកាតព្វកិច្ចមនុស្សធម៌ដោយឥតអៀនខ្មាស់ទេបើអូស្ត្រាលីមិនទទួលយកជនភៀសខ្លួនក៏ហើយទៅចោះតែអូស្ត្រាលីគ្មានសិទ្ធិអ្វីមកហាមឃាត់នូវែលសេឡង់មិនឲ្យទទួលយកជនភៀសខ្លួននោះទេព្រោះថាវាជាចំណែកមួយនៃដំណោះស្រាយយីដែរសុភ័ណ្ឌ
អគុណពិសេសចំពោះបាត់អន្តរកម្មនៅថ្ងៃនេះជីវិតជោគជ័យលោកកៃកំសុងដែលជានិពន្ធនាយកកាសែតភ្នំពេញប៉ោះមានអតីតកាលបានតស៊ូយ៉ាងច្រើនមកទល់នឹងថ្ងៃនេះលោកជាក្មេងកំព្រាឪពុកតាំងតែពីតូចធ្លាប់ជាអ្នករត់តុកជីវិតឆ្លងកាត់ការលំបាកជាច្រើននៅក្នុងកម្មវិធីជីវិតជោគជ័យរបស់វិទ្យុបារាំងនៅថ្ងៃនេះអឹមឡាវិនសូមណែនាំលោកអ្នកឲ្យស្គាល់ពីដំណើរជីវិតរបស់លោកកៃកំសុងសូមអញ្ជើញស្ដាប់ដូចតទៅសូមជំរាបសួរលោកកៃកំសុងបាទសូមជំរាបសួរបាទលោកជានិពន្ធនាយកកាសែតភ្នំពេញប៉ុស្តិ៍កាសែតភ្នំពេញប៉ុស្តិ៍ដែលពលរដ្ឋកម្ពុជាមួយចំនួនបានអានរាល់ថ្ងៃនេះតែពួកគាត់ប្រហែលជានៅមិនទាន់ស្គាល់ទេពីដំណើរជីវិតរបស់លោកដែលជាបុគ្គលសំខាន់ម្នាក់នៅក្នុងការជំរុញធ្វើឲ្យកាសែតនេះចេញផ្សាយជារៀងរាល់ថ្ងៃនោះលោកកំសុងបាននិយាយពីជីវិតរបស់លោកគឺលោកជាកូនកសិករក្រីក្រដែលកើតនៅក្នុងឃុំឃុំប្រែង7ស្រុកខ្សែកណ្ដាលខេត្តកណ្ដាលលោកកើតនៅក្នុងឆ្នាំ1972បន្ទាប់មកនៅឆ្នាំ1975ពួកខ្មែរក្រហមក៏បានចូលមកដល់ខ្ញុំដឹងថារបបខ្មែរក្រហមលោកមិនបានដឹងអ្វីនោះទេក៏ប៉ុន្តែលោកបានដឹងថាលោកឪពុករបស់លោកបានស្លាប់នៅក្នុងឆ្នាំ1978ហើយនៅមុនរបបនេះបានដួលរលំទៅនៅឆ្នាំ1979នោះខ្ញុំសូមផ្ដើមសំណួររបស់ខ្ញុំគឺនៅក្រោយថ្ងៃ7មករាឆ្នាំ1979តើជីវិតលោករស់នៅជាមួយម្ដាយស្ត្រីមេម៉ាយយ៉ាងម៉េចដែរជីវិតកូនកំព្រាឪពុកវេទនាណាស់យើងមើលមកខ្លួនឯងកងកដៃដូចដងកបិតចឹងដូចយ៉ាងគេហៅថាដូចដងវែកចឹងហើយយើងម្នាក់ម្ដាយធ្វើស្រែគេមានគូគេមានឪពុកគេមានមនុស្សប្រុសនៅក្នុងគ្រួសារគេអាចធ្វើស្រែបានញ៉ាំគ្រប់រាល់ឆ្នាំរីឯក្រុមគ្រួសារខ្ញុំមិនដែលបានគ្រប់ទេធ្វើស្រែនឹងគេដែរប៉ុន្តែដោយសារអ្នកម្ដាយខ្ញុំតែម្នាក់ឯងជាស្ត្រីមេម៉ាយហើយខ្ញុំនៅតូចហើយបងប្អូនមានតែពីរនាក់ហើយមានក៏ទូទៅទៀតហើយមិនមានកម្លាំងអ្វីគ្រប់គ្រាន់ដើម្បីធ្វើស្រែចម្ការគេទេក្រជាងគេនៅក្នុងភូមិមួយភូមិនោះសង្កត់ថាខ្ញុំក្រជាងគេក្រោយពីជំនាន់ប្អូនមកហើយយើងតោកយ៉ាងជាងគេនិយាយទៅអញ្ចឹងមានត្រូវអង្គុយគិតថាត្រូវរកផ្លូវម្ដាយខ្ញុំលក់នំខូចដូចនំខូចដើម្បីចិញ្ចឹមខ្ញុំដើម្បីឲ្យខ្ញុំទៅរៀនហើយគាត់ថាកូនមានតែផ្លូវមួយទេមានតែការរៀនសូត្រទេទោះជាយើងមិនដឹងថារៀនទៅបានធ្វើអីឬក៏មិនបានធ្វើអីក៏ប៉ុន្តែរៀនតែចេះដឹងទៅលោកបានចូលរៀននៅឆ្នាំ1982កាលនោះកូនសិស្សជាច្រើនដែលគេមានឪពុកម្ដាយរបស់គេបានជួនទៅចុះឈ្មោះចូលរៀនក៏ប៉ុន្តែលោកទៅចុះឈ្មោះដោយខ្លួនឯងយើងមានម្ដាយដែរប៉ុន្តែពេលនោះប្រហែលជាម្ដាយខ្ញុំរវល់ទៅធ្វើស្រែឬក៏ទៅណាមួយមិនបានជួនទៅសាលាទេហើយដូច្នេះហើយបានជាអាយុខ្ញុំទៅបដូរខ្ញុំកើតឆ្នាំ1972ប៉ុន្តែនៅក្នុងបញ្ជីជាតិបែរជាឆ្នាំ1974អញ្ចឹងខ្ញុំដាក់តាមមិត្តភ័ក្ដិដោយសារខ្ញុំឈរពីក្រោយមិត្តភ័ក្ដិនឹងទូជួយដូចគ្នាគេមានម្ដាយជួនទៅគេប្រាប់ថាគេកើតនៅក្នុងឆ្នាំនោះហើយខ្ញុំក៏ថាខ្ញុំក៏ដូចវាដែរដោយសារយើងប៉ិនគ្នាទូជួយដូចគ្នាអញ្ចឹងគ្រូក៏ជឿថាមិនតែក៏មិនដឹងថាមែនតើនឹងមិនដឹងថាស្អីទេដោយសារថាកើតខែឆ្នាំអីគ្រូថាខ្ញុំដូចតែមួយមុខហ្នឹងអញ្ចឹងគ្រូក៏កក់ពីនឹងមករហូតមកដល់រងឯងទូយ៉ាងណាលោកបានខិតខំរៀនសូត្ររៀនផងធ្វើការផងធ្វើការច្រើនទៀតផងជាមួយម្ដាយដើម្បីរកប្រាក់ចិញ្ចឹមជីវិតនៅឆ្នាំ1992លោកក៏បានប្រឡងជាប់បាក់ឌុបភ្លាមកាលនោះចិត្តចង់ធ្វើជាគ្រូបង្រៀនប៉ុន្តែសេចក្តីប្រាថ្នានឹងមិនបានជោគជ័យតរទៅសោះដោយសារអីដោយសារតែជីវភាពមិនអាចរ៉ាប់រងបានលោកក៏បានឡើងមកទីក្រុងភ្នំពេញដើររកការងារធ្វើនៅទីបំផុតលោកបានធ្វើជាអ្នករត់តុកនៅក្នុងសណ្ឋាគារមួយឈ្មោះថា Royal ភ្នំពេញលោកចាំមិនភ្លេចនោះទេប្រាក់ខែដំបូងរបស់លោកដែលទទួលបានពីការងារជាអ្នករត់តុកនេះគឺ$50ប្រាក់ខែ50ដំបូងគឺថាយើងបែងចែកសម្រាប់ចាយខ្លួនឯងផងភាគច្រើន70%នៃថវិកាហ្នឹងគឺថាបញ្ជូនត្រឡប់ទៅផ្ទះវិញដើម្បីផ្គត់ផ្គង់អ្នកផ្ទះដោយសារខ្ញុំមានក្មួយតូចៗហើយនឹងបងស្រីរបស់ខ្ញុំគាត់ជីវភាពក៏លំបាកដែរអញ្ចឹងអ្វីដែលខ្ញុំនៅសេសសល់គឺថាសល់តែ$40នៅក្នុងកាបូបដើម្បីរៀននិងហូបចុកបន្តិចបន្តួចហើយយើងហូបចុកអាស្រ័យដោយសន្តាគារអាសន្តាគារគេតែងតែមានហូបសល់បាទចានបាទអីហ្នឹងយើងត្រូវប្រមូលទុកម្ដុំដាក់ឲ្យស្អាតទៅហើយពីទីចប់ការងារគឺថាយើងហូបយើងព្យាយាមមិនចំណាយលុយទេលោកបានធ្វើការជាអ្នករត់តុកនេះពីឆ្នាំ1992ដល់ឆ្នាំ1996បន្ទាប់មកលោកក៏បានបដូរការងារមកធ្វើការនៅភោជនីយដ្ឋានមួយកន្លែងទៀតឈ្មោះឈៀងម៉ៃធ្វើការនៅឈៀងម៉ៃពេលបាទពេលថ្ងៃធ្វើការនៅឈៀងម៉ៃពេលយប់ទៅធ្វើការនៅក្នុងបារ
នៅក្នុងបារគឺថាហុងកុងសិនធើនៅខាងក្រោមនោះមានបារមួយឈ្មោះដេបេសហើយយុគធ្វើការក្នុងបារថ្ងៃធ្វើការក្នុងភូមិនិធានអញ្ចឹងយើងធ្វើការទាំងយុគទាំងថ្ងៃឆ្លៀតពេលព្រលឹមឡើងងើបពីដេកមកយើងជួលកសែតគេអានយុគឡើងតំណាងស្ដាប់បច្ចុប្បន្នវីអូអេហើយដែលចេះដែលចូលចិត្តស្ដាប់នឹងគេមានចន់នៅនឹងអង្គហើយយើងបានរៀនភាសាអង់គ្លេសផងកាលនោះមានកម្មវិធីបង្រៀនភាសាអង់គ្លេសអញ្ចឹងយើងរៀនបណ្ដាបណ្ដាចេះអង់គ្លេសមួ
ការជួលកសែតអានពេលនឹងហើយដែលលោកផ្ដើមស្រឡាញ់ការងារជាអ្នកកសែតនោះមិនទាន់ស្រឡាញ់ទេអត់ដឹងថាអ្វីទៅជាអាជីពអ្នកកសែតទេគឺថាអត់ដឹងអីទាំងអស់តែម្ដងរហូតដល់ក្នុងឆ្នាំ 1940គឺថាអតីតនិពន្ធនាយកកសែតកម្ពុជាលីគាត់ឈ្មោះ James Cantor នោះលោកបានយានិច្ឆ័យឲ្យទៅចុងសប្ដាហ៍ថ្ងៃសៅរ៍អាទិត្យគាត់បានទៅបារហើយគាត់ចេះតែស្វាស្វែងរក ในขนมกาฟูจีเนียโยปอมเอียนก็บางสมาชิกยมมาดองชิปีดองท่าตาในไอ้ไอ้ฟูจีเนียกระสายบานติยมท่ามันดังท่าเนียกระสายนี่จีเอซีที่ยมมันดังท่าเนียกระสายจีเอซีที่ให้ยมกบปะที่ใส่ยมท่ายมมันเตยตีก็ต่อมาตีส่วนนอมไปเรื่องอยู่บายส่วนนอมไปเรื่องสกตีตาในไอ้โจจัดเรื่องอยู่บายที่ยมท่ายมโจจัดตาในไอ้เฮียนเตยหลุมบอลขมายกระห้องนี่ยมท่าเฮียนไปปลุกยมปลุกยมเตยขมายกระห้องสำหรับยมก่อจังดังไอ้ท่าให้ได้บานขมายกระห้องสำหรับปลุกยมยมเจตตาท่าเตยยมนึก
ដែលមានឈ្មោះអ្នកសរសេរគឺកាយកំសុងត្រូវបានបោះពុំផ្សាយនៅក្នុងកាសែតThe Cambodian Daily នេះជាលើកដំបូងថ្ងៃទី1នៃថ្ងៃការងាររបស់ខ្ញុំគេឲ្យសុភើមួយក្បាលហើយនឹងបិញមួយហើយគេថានេះហើយគឺជាសម្ភារៈរបស់អ្នកកាសែត អ្នកយកព័ត៌មានមានព្រឹត្តិការណ៍មួយរដ្ឋមន្ត្រីក្រសួងអតីតរដ្ឋមន្ត្រីក្រសួងប្រៃសណីយ៍នឹងទូរគមនាគមន៍ឯកឧត្តមសូខុនបានចុះហត្ថលេខាជាមួយនឹងអង្គការជប៉ុនចៃការហើយខ្ញុំទៅជាមួយសហការីខ្ញុំម្នាក់នៅពេលនោះអត់មានដឹងអីថាត្រូវយកព័ត៌មានវាមិនទេប៉ុន្តែសហការីប្រាប់ថាគេនិយាយអីទៅសេះហ្នឹងទៅសេះទាំងអស់យ៉ាងភាគីខាងជប៉ុនយ៉ាងភាគីខាងរដ្ឋមន្ត្រីយើងក៏ ធ្វើដូចគេមែនពេលខ្ញុំត្រឡប់មកវិញមេហៅសួរថាតើគេនិយាយខ្លះគេសរសេរអីខ្លះសូមរៀបរាប់ប្រាប់ខ្ញុំគេឲ្យខ្ញុំឈរពីក្រោយអេឌីតើគាត់វាយកុំព្យូទ័រជាកុំព្យូទ័រប្រភេទគេហៅថា ខ្ញុំលើកតាពាកខ្វូតពីព្រោះធ្លាប់ធ្វើការហ្នឹងខ្ញុំជានាមសិយ៉ាផងផ្លិតអត់មកដល់ទៅយកឲ្យគាត់ហើយគាត់ក៏គាត់ថាអូខេហ្វាញ់អត់បញ្ហាខ្ញុំក៏ដើរទៅខាងក្រៅទៅសួរមិត្តភក្តិជាខ្មែររបស់យើងថាបងបងខ្វូតហ្នឹងស្អីគេហូអាខ្វូតហ្នឹងមិនមែនខូកទេអាខ្វូតហ្នឹងគឺគេនិយាយគេហៅថាពាក្យណាដែលគេនិយាយចេញពីពាក្យអាយពាក្យខ្ញុំពេលដែលសម្រងសម្ដីដើមហើយក៏មិនដឹងថាសម្រងសម្ដីដើមជាអ្វីមិនដ
chạy đón chạy nó còn bị tút mới phải hào chia sai phần làm việc hai phần làm việc vấn thế à vậy đây là ba chất cơ thể trong miền khơi chúng mua này mua tay cầm sông lướt nằm bông này lướt nằm phô cái sai cam bồ đề đại lý ở đây mình đã vừa cả mình đã lục cây cầm sông à chip chỉ nhận cái sai rồi bỏ lúc chạy tây miền cà ri chấm ra từ mốc lục bàn chặt tục à chip chỉ nhận cái sai ni chỉ thân nạn riêng mà hào chỉ lại rồi bỏ lúc bà càng nghe chạy tây ri chấm ra hai sự cái đây sơn lành từ lứa càng nghe nó chạy tây ជាតដាក់ជាប់នៅក្នុងចិត្តលោកធ្វើការនៅកសែតដឹកហេមបូឌីដេលីបានប្រមាណជាដប់ឆ្នាំពូពីឆ្នាំ1908រហូតដល់ឆ្នាំ2008លោកក៏បានជួបធ្វើការនៅកសែតនេះហើយមកធ្វើការនៅកសែតភ្នំពេញប៉ុស្តិ៍រហូតមកដល់ពេលបច្ចុប្បន្ននេះហើយចូលដំបូងគេខ្ញុំត្រូវបានគេតែងតាំងថាជាប្រធានអ្នកយកព័ត៌មានការនោះគេហៅ Chief of Staff ជាជីវសាស្ត្រប្រធានអ្នកយកព័ត៌មានកសែតភាសាអង់គ្លេសប៉ុន្តែចាប់ពីថ្ងៃទី8ខែសីហាឆ្នាំ2008កសែតភាសាអង់គ្លេសនឹងបានប្រែក្លាយពីកសែតដែលបោះពុម្ពពីរសប្តាហ៍ម្ដងទៅជាកសែតបោះពុម្ពប្រចាំថ្ងៃប្រចាំពុម្ពប្រចាំថ្ងៃមានន័យ5លេខ
ក្នុងមួយក្នុងមួយសប្តាហ៍នៅថ្ងៃទី9ខែ9ទី2009ខ្ញុំត្រូវបានតែងតាំងធ្វើជានិពន្ធនាយកក្រសួងភូមិពិសាខ្មែរឃើញថាជាខ្សែជីវិតមួយដែលមានការតស៊ូគ្រប់បែបយ៉ាងកើតនៅក្នុងគ្រួសារក្រីក្រកំព្រាឪពុកតាំងពីតូចតែលោកបានខិតខំពុះពីតស៊ូធ្វើការមិនរើសមុខ การเงินนี้เฮาก็มันประกันครูนได้ถือยังน่าเอาแต่บ้านประจำเชิงชีวิตจริงๆมาได้ลูกกำสงแต่มีกระตาไว้ได้จุ่มรุ่ยในลูกตัวบ้านจุกเจี๊ยนึกน้องอาชีพการเงินเชียนมกดอลจำนวนเปียปัจจุบันนี้นุ่มยำแต่งแต่บ้านสำหรับประสังติสนาดังปีในเมืองแต่สำเมียนใส่เกี่ยกีตาร์ก็ทรวดฟื้นเชียร์สังกฤษในวัดได้เฮ้ยปุ่มได้กรมครูสามยิ่งก่อเชียร์เนี่ยการปวดศาสนาเชียร์เนี่ยบัวเฮ้ยยำแต่งแต่สำหรับประวัติปวดศาสนาเฮ้ยก็บ้านลือเปียประเดี๋ยวประดายระ
ដែលមានការរីកចម្រើនទៅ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 
không một ngày tới đồng bằng khmer cửa hòm tới chlong tới đa chlong cắt chấm cao min tới tới chuột mi đồng bằng khmer cửa hòm pi kha mi bị chun tới nẹt đất tiki kha vấn đề nhưng mình kha viên pi kha dương bàn đa chlong cắt bắt cam để pi để cái bao cơ bài nơi một loạt phía chẳng riêng ở tận thưa dương miền bắc thì sao thấy có các nơi chấm nét đăng ngôi thái sùng cúng về về tận chập chẳng lý cứ chỉ cái đây to sù và do pi miền chỉ cái đây to sù chỉ yếm ha yếm tây miền chấm nét ngôi tiết thì hà thái chất tặng chất mút ruồi ẩm nát hạt thôn sắp bẹp dáng đầm bay chong phơi ở khuôn dương khai từ chia mà nung nét đại miền vị chia chỉ vẹt thì hà thái vị mang sạc và cứ chia chấm nét tỷ bốn để phơi ở dương khai để chia professional អាមានវិជ្ជាជីវៈអាមានជំនាញអញ្ចឹងត្រូវឆ្លងកាត់4ដំណាក់កាលហ្នឹងខ្ញុំសូមអរគុណលោកកៃកំសុងដែលបានចំណាយពេលវេលាផ្ដល់បទសម្ភាសន៍ជាមួយវិទ្យុបរិង្គអន្តរជាតិនៅក្នុងកម្មវិធីជីវិតជោគជ័យនៅពេលនេះខ្ញុំសូមរំលឹកជូនលោកអ្នកស្ដាប់ថាលោកកៃកំសុងជានិពន្ធនាយកសែតភ្នំពេញប៉ុស ជាភាសាខ្មែរខ្ញុំសូមជម្រាបលោកបាទសូមវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកអរគុណស៊ីថាដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផាន់និងសហការីវិទ្យុបារាំងអន្តរជាតិ RFI សូមអរគុណសូមជម្រាបលា